ពានបាទស្ពានអានេះគេហៅស្ពានស្ពានអីនេះចាំមើលដល់ហើយស្ពាននោះបានស្គាល់អត់សូវស្គាល់ប៉ុន្មានដែរបងប្អូនបាទតាមផ្លូវជាតិលេខ3បងប្អូនបាទផ្លូវជាតិលេខ3អានេះគេហៅស្ពានអីមើលនេះកន្លែងមានអានេះគេហៅបិទបើកទឹកបានកន្លែងនេះចាំមើលមើលគេហៅអីគេកន្លែងនេះអឺផ្លូវយើងចាក់ទៅកែវហ្មងកែវហៅស្ពានហ្នឹងបងបាទអត់ស្គាល់ដែរនេះតែឥឡូវយើងត្រូវបត់ឆ្វេងយើងចាក់ទៅរមុំមូលគូស្រូវបាទគូមូលគូស្រូវវិញបងប្អូនបាទស្ូវស្គាល់ផ្លូវបានដែរហ្នឹងមិនដឹងថាគោលដៅជិះត្រូវបត់តាណាតាណីយើងដឹងអញ្ចឹងណាឥឡូវយើងដល់ផ្លូវបត់ហើយបត់ទៅរមុំមូលគូស្រូវវិញបងប្អូនបាទយើងបត់វឹកមកនេះហើយផ្លូវនេះវាមកល្មមតែប៉ុន្តែសម្បូរឡានដឹកដីសម្បូរឡានដឹកដីអញ្ចឹងទៅវារៀងធ្វើឲ្យចរាចរណ៍រៀងឆ្អៀតផ្លូវបន្តិចប៉ុន្តែផ្លូវស្អាតអត់អីទេអត់មានកលុកមានអីទេផ្លូវលោងសំខាន់វាឡានច្រើនអញ្ចឹងបើកបរមកឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនបាទមានការប្រុងប្រយ័ត្នទាំងអស់គ្នាខ្ញុំឥឡូវខ្ញុំទិញជើងកាមេរ៉ាមួយដាក់ទូរស័ព្ទចឹងទៅសម្រាប់ថតសម្រាប់អឺយើងទុកធ្វើសកម្មភាពអីផ្សេងៗយើងមានដងកាន់ស្រួលព្រោះធម្មតាទេបងប្អូនអើយបាទតាមផ្លូវតែងតែមានហើយបាទគ្រោះថ្នាក់បើមួយយើងមើលអត់ឃើញទេបងប្អូនបាទជាងយើងមានកាមេរ៉ាមួយទៅល្អដែរហើយមួយទៀតនោះគឺគេទុកទុកថតវីដេអូvlog លេងហ្នឹងបងប្អូនបាទគុណបងប្អូនអរគ្នាបាទឥឡូវយើងចប់វីដេអូយើងប៉ុណ្ណេះសិនចាំមើលដល់គោលដៅឈប់សម្រាកចាំខ្ញុំថតដល់បងប្អូនមើលទៀតបាទ។